បាទនេះគឺជាសកម្មភាពធ្វើផ្លូវបាទផ្លូវក្បាត់ក្រុងទី3ផ្លូវ60ម៉ែត្រផ្លូវថ្មីតែម្ដងបាទផ្លូវនេះចេញពី Tiger មករហូតទៅដល់បាទកប់ស្រូវបាទចេញ Tiger ទៅដល់កប់ស្រូវបាទ